ត់រឹងមិនដឹងអ្នកណាឈឺចាប់ខ្លាំងឡើយយល់តែចិត្តខ្លួនឯងគ្មានក្រែងដល់ចិត្តស្រីទេព្រោះធ្លាប់ក្បត់គេច្រើនដងមុនបានជួបមីមេមិនដែលស្គាល់ទេពីងថាស្មោះស្ម័គ្រស្នេហ៍បានម្ដងព្រោះអាងខ្លួនជាមនុស្សប្រុសទ្រពធនកិត្តិយសក៏គ្មានខ្វាំងអ្វីតើបឡើងចាងក្រៃធ្វើបាបស្រីមិនគិតតែពេលនេះទើបបងយល់ការឈឺចាប់មានពិតភ្នែកបងប្រឹងបិទតែទុកមិនចិត្តទឹកណែបងទើបតែដឹងមនុស្សស្មោះនឹងឈឺចាប់ខ្លាំងគុណណាព្រោះរៀមរាធ្វើឲ្យអូនស្រក់ទឹកភ្នែករាល់ថ្ងៃហេតុតែបងឈួតលីលាមិនដែលឲ្យដំឡៃស្រីអូនជ្រើសអ្នកថ្មីដើម្បីមកជំនួសឬបងស្អែកស្ដាយក្រោយណាតាអាចផ្លាស់ពេលវេលាបានទេឲ្យខ្ញុំថែមឬខ្ញុំធ្លាប់ស្នេហ៍ពេលនេះបានម្ដងអូនទើបយល់ការឈឺចាប់ដែលអូនធ្លាប់មានកំឡងចង់ប៉ះមើលសងពេលដែលអូនឈឺខ្លាំងគ្រាមគេទៅជួកក្មេងខ្វាំងអ្វីតើបឡើងចាងក្រៃធ្វើបាបស្រីមិនគិតតែពេលនេះទើបបងយល់ការឈឺចាប់មានពិតភ្នែកបងប្រឹងបិទតែទុកមិនចិត្តទឹកភ្នែកបងទើបតែដឹងមនុស្សស្មោះនឹងឈឺចាប់ខ្លាំងគុណណាព្រោះរៀមរាធ្វើឲ្យអូនស្រក់ទឹកភ្នែករាល់ថ្ងៃហេតុតែបងឈួតលីលាមិនដែលឲ្យដំឡៃស្រីអូនជ្រើសអ្នកថ្មីដើម្បីមកជំនួសឬបងស្អែកស្ដាយក្រោយណាតាអាចផ្លាស់ពេលវេលាបានទេឲ្យខ្ញុំថែមឬខ្ញុំធ្លាប់ស្នេហ៍ពេលនេះបានម្ដងព្រោះទើបយល់ការឈឺចាប់ដែលអូនធ្លាប់មានកំឡងចង់ប៉ះមើលសងពេលដែលអូនឈឺខ្លាំងគ្រាមបងទើបតែដឹងមនុស្សស្មោះនឹងឈឺចាប់ខ្លាំងប៉ុណ្ណាព្រោះរៀមរាធ្វើឲ្យអូនស្រក់ទឹកភ្នែករាល់ថ្ងៃហេតុតែបងឈួតលីលាមិនដែលឲ្យដំឡៃស្រីអូនជ្រើសអ្នកថ្មីដើម្បីមកជំនួសឬបងស្អែកស្ដាយក្រោយណាតាអាចផ្លាស់ពេលវេលាបានទេឲ្យខ្ញុំថែមឬខ្ញុំធ្លាប់ស្នេហ៍ពេលនេះបានម្ដងព្រោះទើបយល់ការឈឺចាប់ដែលអូនធ្លាប់មានកំឡងចង់ប៉ះមើលសងពេលដែលអូនឈឺខ្លាំងគ្រ